គោរពនិងជម្រាបសួរទស្សនិកជនដែលនិយមទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាជាទីមេត្រីខណៈនេះដែរខ្ញុំបាទរដ្ឋវណ្ណរងសូមជម្រាបជូនព័ត៌មានកីឡាជាតិនិងអន្តរជាតិដែលមានជាបន្តបន្ទាប់ដូចតទៅ ក្រុមប្រឹក្សាកីឡាក្រិកឃីតអាស៊ីវាតម្លៃថាទីលានក្រិកឃីតរៀមស៊ីហ្គេមឆ្នាំ2023ត្រូវតាមស្តង់ដារទីលានអន្តរជាតិទីលានកីឡាក្រិកឃីតរៀមធ្វើជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលកំពុងសាងសង់ក្រុងនិងបញ្ចប់នាខែមីនាខាងមុខត្រូវបានលោកប្រាប់ហាការ៉ាន់ប្រធានក្រុមប្រឹក្សាកីឡាក្រិកឃីតអាស៊ីវាតម្លៃថាល្អប្រណិត ត្រូវតាមស្តង់ដារអន្តរជាតិដែលស័ក្តិសមរៀបចំការប្រកួតក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនៅកម្ពុជានេះបើតាមការឲ្យដឹងពីលោកមីនីសាម៉ាប្រធានប្រតិបត្តិការនៃសហព័ន្ធកីឡាក្រិកឃីតកម្ពុជា ទីលានកីឡាក្រិកឃីតដែលស្ថិតនៅតាមបណ្ដោយផ្លូវ60ម៉ែត្រត្រូវបានសាងសង់ឡើងតាមកម្រិតស្តង់ដារអន្តរជាតិដែលមានទទឹងប្រវែង140ម៉ែត្របណ្ដោយ140ម៉ែត្រនិងចំណុចទីលានសម្រាប់លេងមានប្រវែង70ម៉ែត្រមានដាំស្មៅធម្មជាតិដ៏ស្រស់ស្អាតលោកមីនីសាម៉ាបានប្រាប់ថាកត្តាដែលធ្វើឲ្យការសាងសង់ត្រូវចំណាយពេលខ្លីគឺត្រឹមតែខែមីនាទៅរាល់ដោយសារមិនមែនដាំស្មៅនោះទេគឺយកស្មៅដែលគេបណ្ដុះស្រាប់មកក្រាលធ្វើជាទី
tế ông lệ. Tỷ liên này nâng bóng ra đào ca bà cốt kê la xì kém chứ năm bì bọn là phải bấy bà cốp đời tùm nốc chất nâng phiếp quả đào bóng phật. Chứ mùi khả nê ní lô có bàn áo côn dàng trẻ trẻ châm phù cồng hôn e xét đại bàn ở bật hôm tỷ liên đào bà nập ní đào xa hạ bọn kê la kri khít Campuchia. Khổng niềm đồng nàng xa hạ bọn kê la kri khít Campuchia lục bàn bà đại nhà chất khách khom nâng chung rối áp bọt kê la kri khít Campuchia. Ôn lịch châm ra đồng bày cắt bằng thôi, châm nọc thân ạ tì xa mập rằm nâng lưu bị phục lúc thay lạ một nợ trầm tài lị riêng tí mập hệ bàm. Lục ục xa văn đồng nàng cồng hôn ế xếp bàn lực lãng thế. Cồng hôn tiền mũi bật chì miên xì kết đây lị riêng châm phố ca rung châm náy chì mùi nâng lịch gọt bị bà Campuchia lực cao bật thông tiền liên kê la kri khít chung đo xa bọn kê la kri khít Campuchia xâm rạp ca bà cốt kê la xì kèm. Tỷ liên bốn điệp vẫn tốt bị bệnh chọc kỳ là xì kém nâng khai chia trọc xâm bạc kỳ là mỗi đồ xâm khánh. Nông ca luôn chậm này bệnh đồ bệnh đá thân là kỳ là kỳ khít Campuchia ở càng tình trình chậm ra nâng khai chia kỳ là mỗi đồ miễn sức đàn lục vô lời trả ạc lạ chiết ni bế kháng mục. Sau mình chạy thà xã phân kỳ là kỳ khít Campuchia, bạn đã tự đào đần đàm chốc mê đài mía hào ích nạc bạch cường nâng mê đài bạc bạc cường khả nạc miễn bạc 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 tích nông đồng bọn đà xin cùng chô rung bạc cụt. ក្រុមរៀលម៉ាឌ្រីតបានបង្ហាញថាពួកគេពិតជាស័ក្តិសមនឹងជាស្ដេចនៃទ្វីបអឺរ៉ុបបន្ទាប់ពីពួកគេបានចុះឈ្នះលីវើពូលដល់រដ្ឋផល5ទល់នឹង2នៅកាលថានអានហ្វៀលក្នុងការប្រកួតជើងទី1វគ្គដល់6ក្រុមចុងក្រោយនៃក្របខ័ណ្ឌឆេមពីយ៉ិនលីកត្បិតតែរបួសគ្រាប់បាល់ពីគ្រាប់ក្នុងរយៈពេល14នាទីដំបូងក៏ដោយក៏ក្រុមរបស់លោកខាឡូអេនស៊ីលទីបានពីបកត្រឡប់មកវិញដើម្បីផ្ដួលក្រុមម្ចាស់ផ្ទះហុងក្
ដែលបានចូលឈ្នះក្រុមរបស់លោកជូកេនក្លុបក្នុងលទ្ធផលមួយទៅនឹង0ក្នុងការប្រកួតវគ្គផ្លាច់ព្រាត់នៅទីក្រុងប៉ារីធ្លាប់មានប្រវត្តិក្នុងការវិបត្តិទៅលើ PSG លោកអេនស៊ីឌីតបាននិយាយក្រោយចាប់ការប្រកួតថាខ្ញុំនៅឃើញដល់ការជួបគ្នាជាមួយនឹងមែនឆេស្ទើស៊ីធីហើយសង្ឃឹមថារឿងរ៉ាវនឹងកើតឡើងហើយវាបានកើតឡើងពិតមែននឹងប្រសើរជាងបន្តិចអ្នកចាត់ការរៀលម៉ាឌ្រីតបានរំលឹកការពីវគ្គពាក់កណ្ដាលផ្លាច់ព្រាត់ឆេមពីងលីករដូវកាលមុននៅពេលដែលកូនក្រុមរបស់គាត់វាបោះយកឈ្នះក្រុមរបស់លោកប៉េបគូឌីអាឡានៅជើងទី2បន្ទាប់ពីជើងទី1របស់ពួកគេបានចាញ់ពីក្រាប់ សូមជម្រាបថាក្រុមបាល់របស់រៀលម៉ាឌ្រីតទាំង5គ្រាប់ធ្វើបានដោយកីឡាករវេនេស៊ីជូនីពីរគ្រាប់កីឡាករមីឡាតាមួយគ្រាប់និងកីឡាករការីមបេនស៊ីម៉ាចំនួន2គ្រាប់ផងដែរទស្សនិកជនជាទីគោរពព័ត៌មានកីឡាដែលលោកស្រីបានតាមដានទស្សនាអំបញ្ញមិញនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមថ្លែងអំណរគុណចំពោះការយកចិត្តតាមដានទស្សនារបស់លោកអ្នកខណៈនេះដែរខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា